នុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីជួបតុកផ្ទួនអពុកទៅតែចែកឋានបាន1ខែពេលលីអ៊ុំប្រុសខាត់សុខឃីមក៏បានទទួលមរណភាពទៀតកាលពីពេលថ្មីថ្មីនេះតារាចម្រៀងពោពេញដោយសមត្ថភាពអ្នកនាងខាត់សុខឃីមជួបតុកធំដោយបានបាត់បង់លោកអពុកជាទីគោរពនិងស្រឡាញ់ក្នុងនោះដែរអពុករបស់តារាស្រីរូបនេះបានទទួលមរណភាពដោយសារតែរោគគេពេតផងដែរក្រោយឪពុករបស់ខ្លួនបានទទួលមរណភាពអ្នកនាងខាត់សុខីមតែងតែបង្ហោះរូបភាពព្រមទាំងសារក្តុកក្តួលដោយក្តីនឹករលឹកទៅកាន់ឪពុកដែលបានចែកឋានទៅហើយជាញឹកញាប់ម្យ៉ាងវិញទៀតបន្ទាប់ពីឪពុកទទួលមរណភាពទៅមិនទាន់បានប៉ុន្មានផងស្រាប់តែម្ដាយរបស់តារាស្រីរូបនេះត្រូវបានបញ្ជូនទៅមន្ទីរពេទ្យដើម្បីព្យាបាលអស់ជាច្រើនថ្ងៃផងដែរជាស្ដែងចូលដល់ពាក់កណ្ដាលឆ្នាំ2020នេះអ្នកនាងខាត់សុខីមហាក់ដូចជាជួបទុកច្រើនដោយពេលនេះនាងបានបាត់បង់អ៊ុំប្រុសម្នាក់ទៀតដែលត្រូវជាបងប្រុសបង្កើតរបស់ឪពុកនាងផងដែរក្រោយអ៊ុំប្រុសរបស់ខ្លួនទទួលមរណភាពមុននេះអ្នកនាងខាត់សុខីមក៏បានសរសេរសារខ្លីមួយឲ្យដឹងថារឿងមិនគួរកើតបានកើតម្ដងទៀតប្អូនប្រុសរបស់គាត់គឺពុកលាវខាត់ត្រូវជាឪពុករបស់ខ្ញុំបានចែកឋានអស់រយៈពេលជាង1ខែថ្ងៃនេះបងប្រុសរបស់គាត់បង្កើតមានឈ្មោះលាវសុងបានលាចាកលោកទៅដែរហើយអ៊ុំអើយអ៊ុំហេតុអ្វីទៅបន្តបន្តយ៉ាងនេះចាសូមចូលរួមរំលែកទុក្ខផងពេលនេះអ្នកនាងខាសុខីមបានបាត់បង់អ៊ុំប្រុសម្នាក់ទៀតហើយដែលជាបងប្រុសបង្កើតរបស់ឪពុករបស់អ្នកនាងយើងឃើញថាប៉ុន្មានខែចុងក្រោយនេះអ្នកនាងខាត់សុខីមពិតជាជួបទុក្ខច្រើនមែនទែនអស់រឿងមួយចូលរឿងមួយចា៎ហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា